Audi Media សូមជម្រាបសួរដល់លោកស្រីដែលកំពុងតែទស្សនានៅវីដេអូនេះនៅពេលនេះខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកជួបជាមួយនឹង Fiat Hummer Free 600 Series ឆ្នាំ 2019 ជាមួយនឹងកន្លែងកម្សាន្តបឹងធម្មជាតិទំនប់តាសានតំបន់កំសាន្តធម្មជាតិបឹងតាសាលគឺជាកន្លែងកំសាន្តដ៏មនោរម្យមួយដែលមានភ្នំហ៊ុំព័ទ្ធជុំវិញជាច្រើននៅពេលដែលលោកអ្នកឃើញទេសភាពបែបនេះលោកអ្នកប្រកាសជាចង់មកលំហែកាយជាមួយនឹងគ្រួសារដ៏តូចមួយហើយមែនទេសម្រាប់ការបោះជំរំឬមួយក៏បោះតង់វាពិតជាពេញនិយមណាស់នៅក្នុងសម័យ COVID នេះដោយវាមានហានិភ័យតិចជាងក្នុងការទៅគេងនៅតាមសន្តាគារឬមួយក៏ resort មួយចំនួនហើយអ្វីដែលកាន់តែប្រសើរជាងនេះប្រសិនបើលោកអ្នកមានរថយន្តផ្ទះចល័តកម្សាន្តមួយគ្រឿងនេះដោយលោកអ្នកអាចលំហែកាយជាមួយនឹងមិត្តភ័ក្តិឬមួយក៏ក្រុមគ្រួសារបានFiat Hummer Free 600ដែលបំពាក់ម៉ាស៊ីនម៉ាស៊ូត 2.3L មាន4ស៊ីឡាំងផលិតបាន150សេសប្រអប់លេខ6វាអូតូធុងប្រេងម៉ាស៊ូតយើងអាចដាក់ចំណុះបានរហូតដល់ទៅ120លីត្រផ្នែកខាងក្នុងមាន4កៅអីសម្រាប់អ្នកធ្វើដំណើរដែលកៅអីជួរទី1អាចបង្វិលមកខាងក្រោយសម្រាប់ពេលឈប់សម្រាកញ៉ាំអាហារជុំគ្នាឬពិភាក្សាការងារបានយ៉ាងងាយស្រួលផងដែរចង្ក្រានចម្អិនអាហារទូក្លាសេនិងបន្ទប់ទឹកនៅខាងឆ្វេងដៃផ្លូវទៅកាន់បន្ទប់គេងខាងក្រោយសម្រាប់មនុស្សធំ2នាក់ដែលក្រាលដោយពុកទន់ល្វើយគួរឲ្យចង់គេងចំណែកឯបន្ទប់គេងសម្រាប់មនុស្ស2នាក់ទៀតគឺនៅខាងលើដំបូលអាចងាយស្រួលស្រូបយកខ្យល់អាកាសនិងគយគន់ទេសភាពនាពេលរាត្រី